ក្រោមការចង្អុលបង្ហាញពីអាយដាមហ៊ុនម៉ាណែតប្រធានក្រុមការងារយុវជនក្រៅប្រទេសប្រតិភូក្រុមការងារយុវជនក្រៅប្រទេសដែលដឹកនាំដោយអាយដាមឡៅប៊ុនឡុងទីប្រឹក្សារាជរដ្ឋាភិបាលនិងជាតំណាងក្រុមការងារ FIB អឺរ៉ុបបាននាំយកថវិកាសប្បុរសធម៌របស់បងប្អូនខ្មែររស់នៅក្រៅប្រទេសប្រគល់ជូនក្រុមគ្រួសារសព2នាក់ដែលរងគ្រោះក្នុងឧបទ្ទវហេតុបាក់រលំអាគារកម្ពស់7ជាន់របស់ជនជាតិចិននៅខេត្តព្រះសីហនុកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019កន្លងទៅពិធីនេះប្រារព្ធធ្វើនៅសាលប្រជុំសាលាខេត្តពោធិ៍សាត់នារសៀលថ្ងៃទី15ខែកញ្ញាឆ្នាំ2019ដោយបានការអញ្ជើញចូលរួមពីអាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តអាយដាមម៉ៅធុនិនអភិបាលនៃគណៈអភិបាលខេត្តអភិបាលរងខេត្តមន្ត្រីមន្ទីរការងារបណ្ដុំបណ្ដាលនិងវិជ្ជាជីវៈខេត្តនិងអាជ្ញាធរស្រុកឃុំទាំងពីរអាយដាមម៉ៅធុនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសម្ដែងការស្វាគមន៍ចំពោះប្រតិភូក្រុមការងារយុវជនក្រៅប្រទេសទាំង22រូបដោយបានថ្លែងថានេះគឺជាភ័ព្វសំណាងរបស់ក្រុមគ្រួសារសពដែលបានទទួលថវិកាជាបន្តបន្ទាប់ជាក់ស្ដែងនាថ្ងៃនេះថវិកាដែលបានមកពីសប្បុរសជនបងប្អូនខ្មែររស់នៅក្រៅប្រទេសតាមរយៈក្រុមការងារយុវជនផ្ដល់ជូនគ្រួសារសពជនរងគ្រោះដែលស្លាប់ក្នុងព្រឹត្តិការណ៍បាក់រលំអាគារនៅខេត្តព្រះសីហនុទាំងអស់នេះបានបញ្ជាក់ឲ្យឃើញពីការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋខ្មែរយើងជាពិសេសសប្បុរសជនបងប្អូនខ្មែររស់នៅក្រៅប្រទេសរួមមានហ្វីបអឺរ៉ុបកាណាដាអាមេរិកញូហ្សេឡង់អូស្ត្រាលីនិងកូរ៉េអាយដាមឡៅប៊ុនឡុងទីប្រឹក្សារាជរដ្ឋាភិបាលនិងជាតំណាងក្រុមការងារហ្វីបអឺរ៉ុបបានពំនាំនៅប្រាសាទផ្ដាំផ្ញើនិងសាកសួរសុខទុក្ខពីសំណាក់អាយដាមហ៊ុនម៉ាណែតប្រធានក្រុមការងារយុវជនក្រៅប្រទេសដែលបានយកចិត្តទុកដាក់អំពីវិនិយោគដល់សប្បុរសជននិងកិត្តគូចំពោះប្រជាពលរដ្ឋដែលរងគ្រោះដោយអាគារបាក់រលំនៅខេត្តព្រះសីហនុកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019កន្លងទៅអាយដាមក៏បានពំនាំការថ្លែងអំណរគុណដល់អាជ្ញាធរកងកម្លាំងសមត្ថកិច្ចនិងអ្នកស្ម័គ្រចិត្តទាំងអស់ដែលបានចូលរួមទាំងកម្លាំងកាយកម្លាំងចិត្តនិងថវិកាជួយដល់ពលរដ្ឋដែលរងគ្រោះទាំងអស់នោះដូចជានៅខេត្តពោធិ៍សាត់បាត់ដំបងនិងកំពង់ឆ្នាំងអាយដាមបានបន្ថែមថាថវិកាដែលទទួលបានពីការបរិច្ចាគពីសប្បុរសជនក្រៅប្រទេសត្រូវបានចែកជូនគ្រួសារសពរងគ្រោះស្មើគ្នាជាក់ស្ដែងដូចជាសពកម្មករនិងកម្មការិនី2នាក់ដែលរស់នៅក្នុងខេត្តពោធិ៍សាត់គឺក្នុងម្នាក់ៗទទួលបានថវិកាជាង6,169ដុល្លារអាមេរិកតាមរយៈសាខាធនាគារអេសេលីដាខេត្តសម្រាប់ចាត់ចែងធ្វើបុណ្យខួបគម្រប់100ថ្ងៃបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដើម្បីឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណក្ខន្ធនៃសពជាមួយគ្នានេះក្រុមគ្រួសារនៃសពបានថ្លែងអំណរគុណដល់អាយដាមហ៊ុនម៉ាណែតនិងប្រតិភូក្រុមការងារយុវជនក្រៅប្រទេសដែលបានស្វែងរកមូលនិធិជួយឧបត្ថម្ភជាថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ក្រុមគ្រួសារសពនីមួយៗដើម្បីបន្តជីវភាពរស់នៅនិងចិញ្ចឹមបីបាច់ថែរក្សាកូនតទៅមុខទៀតនិងសូមអរគុណដល់ថ្នាក់ដឹកនាំខេត្តគ្រប់លំដាប់ថ្នាក់ដែលបានជួយជ្រោមជ្រែងក្នុងការដឹកជញ្ជូនសពជួយឧបត្ថម្ភគាំទ្ររៀបចំពិធីបុណ្យសពផងដែរសូមបញ្ជាក់ថាសពកម្មករតុនទីមអាយុ38ឆ្នាំបានបន្សល់ទុកនៅភរិយាមេម៉ាយឈ្មោះយឹមសុភានិងកូនស្រី2នាក់និងកូនប្រុសម្នាក់រស់នៅភូមិចិនតៃឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់រីឯសពកម្មការិនីពិនលំអងអាយុ28ឆ្នាំបានបន្សល់ទុកនៅស្វាមីពុំតាន់ស្របច្បាប់ឈ្មោះកៅរស្មីអាយុ33ឆ្នាំនិងកូនប្រុសម្នាក់មានឪពុកបង្កើតឈ្មោះមហាននិងម្ដាយបង្កើតឈ្មោះស៊ូសៀន